អញ្ញាធរក្រុងញូវយ៉កផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងជំងឺអុតស្វាខណៈពលរដ្ឋដែលស្ម័គ្រចិត្តទៅទទួលយកភីចរានជាបរិសុទ្ធមានអាយុចន្លោះនេះ ស្នាក់ត្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកកាលពីថ្ងៃអាទិត្យទី17ខែកក្កដាម្សិលមិញនេះមានពលរដ្ឋអាមេរិកជាច្រើនអ្នកត្រូវបានគេប្រទះឃើញឈរតម្រង់ជួរគ្នាយ៉ាងវែងដើម្បីរងចាំឱកាសចូលទៅចាក់វ៉ាក់សាំងបង្ការជំងឺអុតស្វាដែលជាជំងឺឆ្លងថ្មីមួយប្រភេទកំពុងបង្កការកម្រៀមកំហែងយ៉ាងខ្លាំងនៅជុំវិញពិភពលោកបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន Channel News បានបញ្ជាក់ថាយុទ្ធនាការចាក់វ៉ាក់សាំងនេះត្រូវបានរៀបចំឡើងនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកខណៈពលរដ្ឋដែលបានស្ម័គ្រចិត្តទៅទទួលយកវ៉ាក់សាំងពីអាជ្ញាធរដោយមិនគិតថ្លៃភាគច្រើនគឺជាបុរសដែលមានអាយុចន្លោះពី20ឆ្នាំទៅ40ឆ្នាំក្រុមពលរដ្ឋដែលទទួលបានសិទ្ធិទៅចាក់វ៉ាក់សាំងបង្ការនេះបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាពួកគេពិតជាមានសំណាងខ្លាំងណាស់ដែលមានឱកាសអាចចាក់វ៉ាក់សាំ
ក្រុងនៅឡើយគួររំលឹកជូនថាកាលពីថ្ងៃសុក្រកន្លងទៅអាជ្ញាធរក្រុងញូវយ៉កបានបើកឲ្យពលរដ្ឋធ្វើការចុះឈ្មោះតាមរយៈគេហទំព័រដើម្បីទទួលបានការណាត់ជួបសម្រាប់ការចាក់វ៉ាក់សាំងនេះដោយចំនួនកំណត់មានត្រឹម